โอเคบ่าอกุนบองប្រុសบ่าគាត់បានមកទិញលុយសុទ្ធបាទនៅហាងហេខ្ញុំបាទគាត់មើលខាងខេតស្វាយរៀងគាត់បានមកទិញ Exciter បាទ022ពណ៌ខ្មៅនៅហាងហេខ្ញុំហើយគឺយើងមានប្រម៉ូសិនពិសេសមកចូលអង្គទីមកបាទយើងមានប្រម៉ូសិនពិសេសជូនដល់បងប្រុសបាទយើងមានថែមលុយបាទក្រដាស់500ចំនួន50000ទុកជូនចាស់ចាស់ហើយនឹងអ្នកមានគុណក្នុងឱកាសចូលឆ្នាំខាងមុខនេះហើយនឹងយើងមានថែមចានស្អាតល្អហើយមួកសុវត្ថិភាពទឹកក្រូចហើយនឹងវាបាទហើយយើងមានតិចទៀតយើងកັບប្រាក់លេខបាទកັບប្រាក់លេខភ្នំពេញជូនគាត់ហ្វ្រីប្រាក់លេខភ្នំពេញទៀតបាទអរគុណមែនតើបាទបងប្រុសបងអញ្ជើញមកពីខាងណាវិញបងខ្ញុំមកពីខាងខេត្តស្វាយរៀងបងបាទស្វាយរៀងហ្នឹងឯងគាត់បើមើលហាងខ្ញុំតាមរយៈអីដែរបងខ្ញុំមើលតាម page Facebook បាទតាម page Facebook ហើយតម្លៃប៉ិតប្រកាសទេបងតម្លៃគឺប្រម៉ូសិនជូនបងប៉ិតប្រកាសអត់បងបាទបាទតម្លៃប៉ិតប្រកាសបងបាទបាទអរគុណបងបាទអញ្ចឹងពុកម៉ែបងប្អូនចង់ទិញ Exciter 022អាចអញ្ជើញចាក់តមកហាងហេខ្ញុំបានណាតម្លៃយើងលក់ជូនត្រឹមតែ2000280ទេពុកម៉ែបងប្អូនអរគុណបាទអញ្ចឹងពុកម៉ែបងប្អូនចង់ទិញលុយសុទ្ធចង់បង់មលោះចង់យកមកតោមវ៉ៃដូអាចអញ្ជើញតាក់តោមកហាងហេខ្ញុំបានបាទអរគុណច្រើនពុកម៉ែបងប្អូនបាទអរគុណបងណាអរគុណបាទហេងៗយកទៅសុខសប្បាយ